នេះជាទិដ្ឋភាពដឹកហឹបឆ្នោតពីការិយាល័យនីមួយៗតាមរថយន្តតាក់ស៊ី មន្ត្រីរៀបចំការបោះឆ្នោតមកជាមួយហឹបឆ្នោតពីមណ្ឌល11 Okay.